Zoom Swakumakan Channel Top 10KH ថ្ងៃនេះយើងខ្ញុំនឹងនាំលោកអ្នកមកទស្សនាអគារដែលមានកម្ពស់ខ្ពស់ៗកប់ពពកទាំង10នៅលើពិភពលោកចង់ដឹងថាអគារទាំងនោះមាននៅប្រទេសណាខ្លះហើយមានកម្ពស់ប៉ុន្មានសូមតាមដានទស្សនាដោយមេត្រីទី10ចំណាត់ថ្នាក់លេខ10នេះគឺជាអគារពាណិជ្ជកម្មមួយដែលមានឈ្មោះថា Shanghai World Financial Center វាស្ថិតនៅក្នុងប្រទេសចិនហើយមានកម្ពស់ 492 ម៉ែត្រ បើរាប់ជាជាន់មានរហូតដល់ 101 ជាន់ឯណោះហើយគីដូស្កឹមស្កៃនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 1997 ហើយបានបើកដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2008 ដោយចំណាយពេលសាងសង់រហូតដល់ 11 ឆ្នាំ ឯណោះ ទី 9 ចំណាត់ថ្នាក់លេខ 9 នេះគឺជាអគារមួយដែលមានឈ្មោះថា Taipei 101 វាស្ថិតនៅក្នុងកោះតៃវ៉ាន់ហើយវាមានកម្ពស់សរុបចំនួន 508 ម៉ែត្រ ហើយបើគិតជាជាន់វិញវាមានចំនួន 101 ជាន់ដូចជាឈ្មោះរបស់វាដែរ អគារនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 1999 ហើយបានបើកដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2004 បើគិតចាប់តាំងពីថ្ងៃសាងសង់រហូតដល់ថ្ងៃបញ្ចប់វាចំណាយពេលតែ 2 ឆ្នាំ ប៉ុណ្ណោះ ទី 8 ចំណាត់ថ្នាក់លេខ 8 គឺជាអគារមួយដែលមានឈ្មោះថា China Zone វាស្ថិតនៅក្នុងប្រទេសចិនហើយវាមានកម្ពស់សរុប 528 ម៉ែត្រ ហើយបើគិតជាជាន់វិញមានសរុបចំនួន 109 ជាន់ អគារនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 2011 ហើយបានបើកដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2018 ទី 7 ចំណាត់ថ្នាក់លេខ 7 នេះគឺជាអគារពាណិជ្ជកម្មមួយដែលមានឈ្មោះថា Guangzhou CTF Finance Center អគារនេះក៏ស្ថិតនៅក្នុងប្រទេសចិនដែរ ហើយវាមានកម្ពស់សរុប 530 ម៉ែត្រ ហើយបើគិតជាជាន់មានរហូតដល់ 111 ជាន់ឯណោះ អគារដ៏ខ្ពស់នេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 2009 ហើយបានដាក់ដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2016 ទី 6 ចំណាត់ថ្នាក់លេខ 6 នេះគឺជាអគារពាណិជ្ជកម្មមួយដែលមានឈ្មោះថា One World Trade Center អគារនេះស្ថិតនៅក្នុងប្រទេសសហរដ្ឋអាមេរិក វាមានកម្ពស់សរុប 541 ម៉ែត្រ ហើយបើគិតជាជាន់វិញមានចំនួន 104 ជាន់ អគារនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 2006 ហើយបានបើកដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2014 ដោយចំណាយពេលសាងសង់រហូតដល់ 11 ឆ្នាំ ឯណោះ ទី 5 ចំណាត់ថ្នាក់ទី 5 នេះបងប្អូនភាគច្រើនប្រកាសជាបានស្គាល់ហើយ ដែលអគារនេះមានឈ្មោះថា Lotte World Tower ដែលស្ថិតនៅក្នុងប្រទេសកូរ៉េខាងត្បូង អគារនេះមានកម្ពស់សរុប 554 ម៉ែត្រ ហើយបើគិតជាជាន់វិញមានចំនួន 123 ជាន់ អគារដ៏ខ្ពស់ស្គឹមស្កៃនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 2011 ហើយបានដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2017 ទី 4 អគារដែលមានចំណាត់ថ្នាក់លេខ 4 នេះគឺជាអគារពាណិជ្ជកម្មមួយដែលមានឈ្មោះថា Ping An International Finance Center អគារនេះស្ថិតនៅក្នុងប្រទេសចិនហើយវាមានកម្ពស់សរុបរហូតដល់ 599 ម៉ែត្រ ឯណោះ ហើយបើគិតជាជាន់មានចំនួន 115 ជាន់ អគារដ៏ខ្ពស់ស្គឹមស្កៃនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 2010 ហើយបានបើកឲ្យដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2017 ទី 3 ចំណាត់ថ្នាក់លេខ 3 គឺជាអគារមួយដែលមានឈ្មោះថា Makkah Royal Clock Tower អគារនេះស្ថិតនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីត ហើយវាមានកម្ពស់សរុប 601 ម៉ែត្រ ហើយបើគិតជាជាន់វិញគឺមានចំនួន 120 ជាន់ អគារដ៏ខ្ពស់នេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ 2004 ហើយបានបើកដំណើរការជាផ្លូវការនៅក្នុងឆ្នាំ 2012 ហើយនាឡិកាដែលលោកអ្នកឃើញនៅជាប់នឹងដំបូលអគារនោះគឺជានាឡិកាដែលធំជាងគេបំផុតនៅលើពិភពលោក ទី 2 ចំណាត់ថ្នាក់ទី 2
គឺជាអគារមួយដែលមានឈ្មោះថា Shanghai Tower អគារនេះស្ថិតនៅក្នុងប្រទេសចិនហើយវាមានកម្ពស់សរុបរហូតទៅដល់632ម៉ែត្រឯណោះហើយបើគិតជាជាន់វិញមានចំនួនសរុប128ជាន់អគារដ៏ខ្ពស់កប់ពពកនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ2008ហើយបានដាក់ដំណើរការជាផ្លូវការនៅក្នុងឆ្នាំ2016ទន្ទឹមតែសាងសង់អគារនេះចប់រួចសព្វគ្រប់មានកម្មករស្លាប់រហូតដល់14នាក់ឯណោះទី1បាននិយាយអំពីអាគារដែលជាប់ចំណាត់ថ្នាក់លេខ1ខ្ពស់ដាច់គេនេះមនុស្សភាគច្រើនទោះបីជាមិនធ្លាប់បានទៅក៏ធ្លាប់បានឃើញបានឮតាមរយៈបណ្ដាញសង្គមផ្សេងៗដែរដែលអាគារនេះមានឈ្មោះថា Burj Khalifa អាគារនេះស្ថិតនៅក្នុងប្រទេសអារ៉ាប់រួមហើយវាមានកម្ពស់រហូតដល់828ម៉ែត្រឯណោះហើយបើគិតជាជាន់វិញមានរហូតទៅដល់163ជាន់ឯណោះអាគារដ៏ខ្ពស់កប់មេឃនេះបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ2008ហើយបានបើកដំណើរការជាផ្លូវការនៅក្នុងឆ្នាំ2016រហូតដល់អាគារនេះសាងសង់រួចរាល់មានមនុស្សស្លាប់ចំនួន4នាក់ហើយអាគារនេះបានចំណាយប្រាក់សាងសង់សរុបចំនួនរហូតទៅដល់1500លានដុល្លារឯណោះសូមអរគុណចំពោះការតាមដានទស្សនាវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់សូមកុំភ្លេចចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងប្លែកៗបន្ថែមទៀត